ឥឡូវនេះយើងចាប់ផ្ដើមសិក្សាលើកម្មវិធីមួយឈ្មោះថា Adobe Photoshop ខ្ញុំលើកយកប្រភេទ CS3 មកបង្ហាញយើងនេះជានិយមន័យនៃកម្មវិធី Adobe Photoshop កម្មវិធី Adobe Photoshop គឺជាកម្មវិធីមួយសម្រាប់ design graphic edit image និងប្លង់ផ្សាយពាណិជ្ជកម្មផ្សេងៗក៏ប៉ុន្តែគេច្រើននិយមប្រើកម្មវិធី Adobe Photoshop នេះជាមួយនឹងការកែរូបភាពឬរចនារូបភាពតែប៉ុណ្ណោះតោះនេះកន្លែងហ្នឹងអញ្ចឹងយើងចូល slide បន្តទៀតគឺយើងសិក្សាអំពីរបៀបបើកនិងបិទកម្មវិធី Adobe Photoshop CS3 ដោយយើងคลิกទៅលើ Start យកពាក្យថា Program យកពាក្យថា Adobe Photoshop CS3 នេះជារូបភាពមួយដែលបង្ហាញអំពីកម្មវិធី Photoshop កំពុងតែរ៉ាន់អញ្ចឹងយើងចាប់ផ្ដើមអនុវត្តទាំងអស់គ្នាដោយយើងคลิกទៅលើ Start យកពាក្យថា Program បន្តមកយកពាក្យថា Adobe Photoshop CS3 ឬមួយយើងអាច right click ទៅលើ icon មានស្រាប់នៅ default របស់យើងយកពាក្យថា Open ឬមួយយ៉ាងទៀតយើងអាច double click ទៅលើ icon នោះក៏បានតោះនៅកន្លែងហ្នឹងអញ្ចឹងយើងចាប់ផ្ដើមបើកកម្មវិធីអស់គ្នាដោយយើង click ពីរដងទៅលើ icon បាទនេះជាទម្រង់នៃកម្មវិធី Adobe Photoshop កំពុងតែរ៉ាន់ដំណើរការអញ្ចឹងចាំតិចមកបាទនេះជាផ្ទៃឬក៏ផ្ទាំងនៃការងាររបស់កម្មវិធី Adobe Photoshop CS3 អញ្ចឹងបន្តមកយើងសិក្សាអំពីរបៀបបិទនៃកម្មវិធីនេះម្ដងដោយចុចទៅលើ File យកពាក្យថា Exit ឬមួយយើងអាចប្រើ Shortcut key Control បូននិង Q ក៏បានឬមួយយើងអាច click ទៅលើសញ្ញាខ្វែងតំណាងឲ្យមិត្តសញ្ញានៃបិទនៃកម្មវិធីនេះក៏បានតោះនៅកន្លែងហ្នឹងអញ្ចឹងយើងចាប់ផ្ដើម click ទៅលើសញ្ញាខ្វែងដើម្បីបិទកម្មវិធី Adobe Photoshop CS3 វិញបាទអញ្ចឹងកម្មវិធីនេះត្រូវបានបិទអូខេអញ្ចឹងខ្ញុំសូមបញ្ចប់និយមន័យនៃ Adobe Photoshop និងរបៀបបិទនិងបើកនៃកម្មវិធី Adobe Photoshop CS3